ពួកយោធាភូមិមានចាប់ផ្ដើមដោះលែងបាតកោរាប់រយនាក់ខណៈសហគមន៍អន្តរជាតិត្រៀមសម្រាប់អន្តរាគមន៍លើរបបរដ្ឋប្រហារមនុស្សរាប់រយនាក់ដែលជាប់ពន្ធនាគារដោយសារតែការធ្វើបាតកម្មប្រឆាំងនឹងរបបរដ្ឋប្រហារត្រូវបានដោះលែងនៅថ្ងៃពុធទី21មីនាដែលនេះគឺជាការបង្ហាញអរិយាប័ត្រដំបូងនៃរបបរដ្ឋប្រហារយោធាភូមិសាក់សីនៅខាងក្រៅពន្ធនាគារអ៊ីនសែននៅក្នុងទីក្រុងយ៉ាងហ្គូនបានឃើញរថយន្តដឹកមនុស្សចេញពីគុកម
ដែលត្រូវបានដោះលែងទាំងនោះត្រូវបានចាប់ខ្លួនតាំងពីថ្ងៃទី3មីនាដែលជាថ្ងៃនៃការផ្ទុះបាតកម្មប្រឆាំងនឹងរដ្ឋប្រហារថ្ងៃទី1កុម្ភៈវាគឺជាព្រឹត្តិការណ៍នៃការរំលាយរដ្ឋាភិបាលចប់ឆ្នោតរបស់លោកស្រីអងសានស៊ូជីមេធាវីម្នាក់សូមមិនបញ្ចេញឈ្មោះដែលទំនងបារម្ភអំពីសុវត្ថិភាពរបស់ខ្លួនបានថ្លែងឲ្យដឹងនៅថ្ងៃនេះថាអ្នកដែលត្រូវបានដោះលែងទាំងនោះត្រូវបានចាប់ខ្លួនតាំងពីថ្ងៃទី3មី
ងនោះចំនួន 2,416 នាក់ស្ថិតនៅក្នុងការឃុំឃាំងនៅក្នុងពន្ធនាគារការដោះលែងបាតុករដែលច្រើនលើកនេះគឺការឡើងស្របពេលដែលសហរដ្ឋអាមេរិកបន្ថែមទណ្ឌកម្មថែមទៀតលើឧត្តមសេនីយ៍2រូបនិងកងអង្គភាពចំនួន2ដែលពាក់ព័ន្ធជាមួយនឹងការសម្លាប់បាតុករបណ្ដាញផ្សាយព័ត៌មានរបស់អាមេរិក CNN បានធ្វើសេចក្តីរាយការណ៍ថាលោករដ្ឋមន្ត្រីការបរទេស Anthony Blinken បានប្រកាសអំពីទណ្ឌកម្មថ្មីមួយទៀតលើឧត្តមសេនីយ៍ភូមាការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកគឺជាលើកទី2ដោយសហការជាមួយនឹងសម្ព័ន្ធមិត្តរបស់អាមេរិកគឺសហភាពអឺរ៉ុបដែលបានដាក់ទណ្ឌកម្មលើឧត្តមសេនីយ៍ចំនួន11នាក់បង្កកទ្រព្យសម្បត្តិបិទទឹកដីជនទឹកដីអាមេរិកនិងអឺរ៉ុបតាមប្រមុខការទូតអាមេរិក Blinken សហរដ្ឋអាមេរិកនៅបន្តប្រាប់ទៅពួកយោធាភូមាឲ្យដោះលែងទាំងអស់អ្នកដែលបានចាប់ឃុំខ្លួនដែលតាមរបាយការណ៍របស់សមាគមការពារអ្នកទោសនៅក្នុងប្រទេសភូមាគឺមនុស្សជាង 2,300 នាក់ដែលពួកយោធាចាប់ខ្លួននោះមានជាអ្នកកសែតផងដែរតាមលោក Blinken ការសម្លាប់បាតុករពីសំណាក់ពួកយោធាគឺជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មនេះអគ្គស្នងការប៉ូលីសឧត្តមសេនីយ៍ថាន់ឡាងនិងឧត្តមសេនីយ៍ឯកអង្សូដែលជាមេបញ្ជាការប្រតិបត្តិការពិសេសព្រមទាំងកងពល2ទៀតរបស់ពួកយោធាគឺជាក្រុមទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងការបញ្ជាឲ្យពួកយោធានិងប៉ូលីសបាញ់សម្លាប់បាតុករប្រមុខការទូតអាមេរិក Blinken បានបញ្ជាក់ថាកងពលរបស់ពួកយោធាចំនួន2គឺកងពលលេខ33និងលេខ77ផងដែរកងពលទាំងពីរនេះហើយបានដាក់ពង្រាយកម្លាំងរបស់ខ្លួននៅទីក្រុងធំៗហើយបើកការបាញ់សម្លាប់បាតុករដោយផ្ទាល់ដៃការរកឃើញជាក់ស្ដែងដែលកងពលនេះប្រព្រឹត្តគឺបាញ់សម្លាប់បាតុករនៅទីក្រុងម៉ាន់ដេឡេគឺដើរបាញ់សម្លាប់មនុស្សចូលដល់ក្នុងផ្ទះទាំងយប់ទៀតផងកាលពីថ្ងៃច័ន្ទទី22មីនាសហភាពអឺរ៉ុប27ប្រទេសបានដាក់ទណ្ឌកម្មលើពួកយោធាចំនួន11នាក់ដែលនៅក្នុងនោះគឺមានអាដាមសណៃមានដងឡាងនៅប្រធានគណៈកម្មការរៀបចំការបោះឆ្នោតក៏ដូចជាក្រុមបព្វពួកយោធាផងដែរទណ្ឌកម្មរបស់សហភាពអឺរ៉ុបប្រទេសកាណាដាអង់គ្លេសបានកំណត់អាដាមសណៃទាំង11នាក់នោះជាឧក្រិដ្ឋជនប្រឆាំងនឹងមនុស្សជាតិដែលនាំឲ្យទ្រព្យសម្បត្តិរបស់ពួកគេនៅអឺរ៉ុបត្រូវបានបង្កកប្រមុខការទូត Blinken បានបញ្ជាក់ទៀតថាសហរដ្ឋអាមេរិករួមជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូផ្សេងទៀតបានប្រញាចូលខាងប្រជាជនភូមាដែលកំពុងធ្វើពលីកម្មដើម្បីប្រជាធិបតេយ្យសហរដ្ឋអាមេរិកបានបង្ករួចទៅហើយនៅទ្រព្យសម្បត្តិរបស់គ្រួសារនិងក្រុមហ៊ុនទាំងឡាយណាដែលជាប់ចំណងទាក់ទងការរកស៊ីមាននៅលើទឹកដីអាមេរិកដែលមានហិរញ្ញវត្ថុជាង1000លានដុល្លារនេះគឺជាការបញ្ជូនសារមួយបន្ថែមទៀតទៅប្រាប់ទៅពួកយោធាភូមិអំពីបទឧក្រិដ្ឋដែលមិនអាចលើកលែងបានកាលពីសប្តាហ៍មុនក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិនៃតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC និងក្រុមរងអាជ្ញារបស់តុលាការនោះបានបង្កើតបណ្ដាញរបស់ខ្លួនដើម្បីប្រមូលភស្តុតាងដែលពួកយោធាជាប់ពាក់ព័ន្ធក្នុងករណីសម្លាប់បាតុករនិងសម្លាប់ក្រុមប្រឆាំងនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយក្រុមស៊ើបអង្កេតនោះនឹងការងារជាមួយនឹងក្រុមអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិរួមជាមួយនឹងជនរងគ្រោះនិងសមាជិកគ្រួសាររបស់ជនរងគ្រោះដែលស្លាប់ក្រោមក្របកំភ្លើងរបស់ពួកយោធាចំណែកភស្តុតាងដែលប្រមូលបាននឹងដាក់ទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC នៅក្នុងទីក្រុងឡាអេប្រទេសហូឡង់មានសេចក្តីរាយការណ៍មួយផ្សេងទៀតពីកាសែត The Guardian បានឲ្យដឹងថាលោកស្រីអងសាំងស៊ូជីដែលជាមេដឹកនាំរដ្ឋប្រហាររដ្ឋាភិបាលស៊ីវិលត្រូវឡើងសវនាការនៅថ្ងៃពុធនេះនៅរដ្ឋធានីណៃពីដោពីបទចោទប្រកាន់មួយទៀតទាក់ទងជាមួយនឹងការទទួលប្រាក់សំណូក
ប៉ុន្តែមេធាវីរបស់លោកស្រីបានថ្លែងថាសវនាការនោះត្រូវផ្អាករហូតដល់ថ្ងៃទី1មេសាដោយសារបណ្ដាមកពីការបិទអ៊ីនធឺណិតហើយសេវាកម្មផ្ទាល់គឺពុំអាចប្រព្រឹត្តបានទេហើយសវនាការផ្ទាល់គឺពុំអាចប្រព្រឹត្តបានទេដោយសារតែករណី COVID-19 តាមដូចការៀនដដែលនោះបាតកម្មនៅពេលនេះក៏បានប្រព្រឹត្តទៅដែរប៉ុន្តែតាមវិធីសាស្ត្រមួយទៀតដែលគេហៅថាកោតកម្មស្ងាត់ស្ងៀមដល់អំពីវនីឲ្យប្រជាជនស្នាក់នៅក្នុងផ្ទះនៅអាជីវកម្មទាំងអស់ត្រូវបានបិទទ្វារអ្នកប្រាស្រ័យបណ្ដាញសង្គមបានបង្ហោះរូបថតពីទីក្រុងនៅប្រជុំជនដែលបង្ហាញពីដងផ្លូវដែលគ្មានមនុស្សដើរគឺស្ងាត់ជ្រងំតែម្ដងនៅពេលដែលសម្ពាធដែលសហគមន៍អន្តរជាតិកាន់តែមានទំនន់ក្រុមប្រឹក្សាយោធាបានថាខ្លួនរៀបចំការបោះឆ្នោតហើយនឹងសន្យាប្រគល់អំណាចឲ្យរដ្ឋាភិបាលស៊ីវិលដែលជាប់ឆ្នោតតាមរយៈលោកឧត្តមសេនីយ៍ត្រីសហមិនធុងអ្នកនាំពាក្យក្រុមប្រឹក្សាយោធាបានថ្លែងថាយោធាសឹកចិត្តលះបង់អំណាចវិញក្រោយរកឃើញបាក់ថ្មីជាប់ឆ្នោតក្នុងការបោះឆ្នោតដ៏ត្រឹមត្រូវមួយដែលសង្កេតការណ៍មើលឃើញថាការបោះឆ្នោតដែលពួកយោធារៀបចំឡើងនឹងអវត្តមានរបស់លោកស្រីអង្គសាំងស៊ូជីហើយរដ្ឋតែអាចនឹងអវត្តមានទៀតគណៈបករបស់លោកស្រីដែលឈ្នះឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ត្បិតថានៅពេលនេះលោកស្រីស៊ូជីនឹងមន្ត្រីរដ្ឋាភិបាលរបស់លោកស្រីស្ថិតនៅក្នុងការឃុំខ្លួននៅឡើយលោកស្រីត្រូវបានឃុំខ្លួននៅក្នុងគេហដ្ឋានចាប់តាំងពីថ្ងៃទី1ខែកុម្ភៈមកម្ល៉េះប្រទេសភូមាស្ថិតនៅក្នុងស្ថានភាពបវឹកវរចាប់ពីថ្ងៃនោះមកហើយនៅពេលដែលយោធាបានឡើងកាន់អំណាចហើយចាប់ដាក់គុកថ្នាក់ដឹកនាំប្រទេសទាំងនោះរាល់បញ្ហាដែលពួកយោធាអះអាងថាកើតឡើងដោយសារតែការខ្លាញ់បន្លំនៅក្នុងការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2020ត្រូវបានគេថ្កោលទោសជាទូទៅនៅទូទាំងពិភពលោកនិងបានធ្វើឲ្យមានបាតកម្មទូទាំងប្រទេសប្រឆាំងនឹងពួកយោធាដល់ពេលនេះគណៈស្ថានភាពដ៏ហិង្សាក្នុងប្រទេសនៃសមាគមអាស៊ានមួយនេះកើតឡើងបាននាំឲ្យមានការចោទសួរអំពីឥទ្ធិពលនៃបណ្ដាប្រទេស9ទៀតចំពោះករណីភូមាដែលរយៈពេល5ឆ្នាំមុនគឺប្រទេសភូមានេះប្រកាន់គោលការណ៍ប្រជាធិបតេយ្យតាមរយៈអំណាចរបស់ប្រជាជនបានមកពីការបោះឆ្នោតអាស៊ានទំនងជាបានដឹងថាប្រជាធិបតេយ្យនៅភូមាមានអាយុ5ឆ្នាំហើយហើយត្រូវបានកំទេចដោយពួកយោធាក្នុងនោះគេថែមទាំងដឹងថាមេដឹកនាំអាស៊ានសឹងតែទាំងអស់បានអបអរសាទរជ័យជំនះក្នុងការបោះឆ្នោតកាលពីថ្ងៃទី8វិច្ឆិកាដែលលទ្ធផលជាប់ឆ្នោតបានទៅលើលោកស្រីអ៊ុងសាន់ស៊ូជីឥឡូវនេះលោកស្រីអ៊ុងសាន់ស៊ូជីត្រូវបានយោធាទីនទម្លាក់នៅក្នុងរណាំងដែកវិញស្ត្រីវ័យជាង70ឆ្នាំត្រូវបានជាប់ឃុំអស់រយៈពេល15ឆ្នាំរួចទៅហើយប្រជាធិបតេយ្យដែលមានអាយុបាន5ឆ្នាំរបស់ប្រទេសភូមាគឺប្រជាជនស្រឡាញ់ណាស់តើប្រជាជនភូមាសម្រាប់ចេញទៅបោះឆ្នោតបន្តឲ្យរបបប្រជាធិបតេយ្យរបស់ខ្លួនរស់បន្តទៀតនៅថ្ងៃទី8វិច្ឆិកាឆ្នាំ2020នោះហើយឆន្ទៈរបស់ពួកគេបានបង្ហាញជូនទៅឲ្យគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីអង្សានស៊ូជីក៏ប៉ុន្តែរដ្ឋប្រហារបានបំផ្លាញក្តីសង្ឃឹមរបស់ក្រុមប្រជាជនទាំងអស់នោះដោយសារតែការឈឺចាប់នោះហើយប្រជាជនភូមាទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់គ្រប់និន្នាការដើរតាមដងផ្លូវដើរបង្ហាញឆន្ទៈរបស់ពួកគេថាមិនអាចទទួលស្គាល់បានទេការគ្រប់គ្រងអំណាចរបស់ពួកយោធាតាមរយៈការប្លន់អំណាចបែបនេះប្រជាជនភូមាបានប្រាប់ទៅពិភពលោកថាខ្លួនសឹកចិត្តស្លាប់ចំពោះមកគ្រាប់កំភ្លើងរបស់យោធាឲ្យទៅដណ្ដើមបានមកវិញនៅប្រជាធិបតេយ្យហើយមកដល់ពេលនេះប្រជាជនភូមាជាង270នាក់ហើយស្លាប់ស្ទើរតែជារៀងរាល់ថ្ងៃមកម្លេះតាំងពីការផ្ទុះបាតកម្មធំថ្ងៃទី22ខែកុម្ភៈមកសហគមន៍អន្តរជាតិផ្សេងទៀតដូចជាសហភាពអឺរ៉ុបអាមេរិកចិនក៏ថាមានតែសមាគមអាស៊ានអាចធ្វើឲ្យពួកយោធាទម្លាក់អំណាចបានប៉ុន្តែប្រទេសទាំង10នេះគឺប្រទេសខ្លះនៅតែប្រកាន់គោលការណ៍មិនជ្រៀតជ្រែកផ្ទៃក្នុងខណៈនេះឃើញថាប្រទេសមានឥទ្ធិពលខ្លាំងក្នុងតំបន់មានដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីវៀតណាមថៃប្រ៊ុយណេទៅទូទៅថាអាស៊ានមិនគួរបណ្តោយឲ្យប្រទេសសមាជិកមួយនេះបង្កអស្ថិរភាពក្នុងតំបន់នោះទេគឺត្រូវតែជួយបញ្ចប់ជាមួយនឹងការផ្ដល់អំណាចទៅឲ្យរដ្ឋាភិបាលស៊ីវិលវិញដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info